ដំណឹងល្អដ <mí ំណ <mí <mí ឹងល្អមកដល់ហើយប្រាក់ឈ្នួលអបអរបរមាសម្រាប់កម្មការនយោជិតផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបក្នុងឆ្នាំ2023ត្រូវដំណើរដល់200ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែសវាកុមប្រិមတ်វិលមកកាន់នេតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube Admin Standarda ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅថ្ងៃទី21ខែកញ្ញានេះបានសម្រេចប្រកាសស្ដីពីការកំណត់ប្រាក់ឈ្នួលបព៌ាសម្រាប់កម្មករនិយោជិតផ្នែកវិញ្ញាណភ័ណ្ឌកាដេផលិតផលស្បែកជើងនិងផលិតផលធ្វើដំណើរក្នុងកបុកក្នុងឆ្នាំ2023ក្នុងនោះត្រូវបានដំណាងដល់200ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែមួយខែយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការងារបានឲ្យដឹងថាក្រមប្រកាសជាតិ ប្រឈ្នូលអបបរមាដែលជាយន្តការត្រីភាកីនឹងមានសមាជិកដំណាងភាកីកម្មកោនយោជិតចំនួន17រូបដំណាងភាកីនយោជក់ចំនួន17រូបនិងដំណាងភាកីរាជរដ្ឋាភិបាលកម្ពុជាចំនួន17រូបបានបើកកិច្ចប្រជុំចំនួន25លើកប្រជុំតៃក្នុងភាកីកម្មកោនយោជិតចំនួន7លើកភាកីនយោជក់ចំនួន3លើកភាកីរាជរដ្ឋាភិបាល ចំនួន2លើកថ្វេបាភិគីរាជរដ្ឋាភិបាលជាមួយភិគីកម្មការនយោជិតនិងភិគីនយោជក់ចំនួន8លើកនិងត្រីភិគីចំនួន5លើកពីថ្ងៃទី15ខែសីហាឆ្នាំ2000បាទសុំទោសពីថ្ងៃទី15ខែសីហាដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2022ដោយធ្វើលើគោលបាការប្រជាធិបតេយ្យសមារដីមាតុភូមិ សហប្រនតែបាត់ការដំឡាភិបនឹងជាឈ្នះបាទទូបីជាមានកិច្ចប្រជុំច្រានលើកច្រានសាភិកីពះពន់មិនបានឯកភាពគ្នាជាឯកច្ឆ័ន្ទលើទូររ៉េកណាមួយបាននោះឡើយដោយតំណាងភិកីកម្មគននយោជិតបានលើកនៅទូររ៉េកចំនួន3ផ្សេងគ្នាគឺទូររ៉េក206ដុល្លារសហរដ្ឋអាមេរិក200បាទ10ដុល្លារសហរដ្ឋអាមេរិកនិង213ដុល្លារសហរដ្ឋអាមេរិកតំណាងភិកីនយោជុ បាទឬក៏ថៅកែបានដំឡើងដល់ទូរលេខចំនួន198ដុល្លារនិងតំណាងភៀគីរាជរដ្ឋាភិបាលដោយឈើលើលក្ខណៈបច្ចេកទេសនិងវិជ្ជាស្កំណត់យកទូរលេខ198ដុល្លារសហរដ្ឋអាមេរិកយោងតាមមាត្រា12នៃច្បាប់ស្តីពីការងារបាទស្តីពីប្រាក់ឈ្នួលអបបបរមាក្រមប្រកាសាជាតិប្រាក់ឈ្នួលអបបបរមាបានអនុវត្តនៅនីតិវិធីរបស់ឆ្នោតជាសម្ងាត់ នេះកិច្ចប្រជុំព្រឹកថ្ងៃទី21ខែកញ្ញាឆ្នាំ2022តាម3គាំទ្រទូររ៉េកនីមួយនីមួយដោយទទួលបានលទ្ធផលដូចខាងក្រោមទូររ៉េកចំនួន198ដុល្លារទទួលបានសម្លេងឆ្នោត46សម្លេងលើ51សម្លេងទូររ៉េកចំនួន206ដុល្លារសាររអាមេរិកទទួលបានបាទសម្លេងឆ្នោត0សម្លេងលើ51សម្លេងទូររ៉េកចំនួន 10បាទ210ដុល្លារសហរដ្ឋអាមេរិកទទួលបានសំឡេងចํานวน0លើសំឡេងបាទ51សំឡេងទូរលេខ213ដុល្លារសហរដ្ឋអាមេរិកទទួលបានសំឡេងចํานวน5សំឡេងលើ51សំឡេងសំឡេងមិនបានការចំនួន0សំឡេងលើ51សំឡេងដូចនេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានស្នើ ទូរលែកចំនួន198ដុល្លារសាររដ្ឋអាមេរិកជូនរដ្ឋមន្ត្រីក្រសួងការងារក្នុងម្ដងម្ដងដល់វិជាជីវៈដើម្បីធ្វើការពិនិត្យសម្រេចលើប្រាក់ឈ្នួលអបអរបរមាសម្រាប់គណៈកម្មការនយោជិតផ្នែកវិញ្ញាណភ័ណ្ឌកណ្ដេផលិតសំ ਾਇ ជើងនិងផលិតផលធ្វើដំណើរនឹងកាបូបសម្រាប់ឆ្នាំ2023ឲ្យយោងតាមរបាយការណ៍របស់លោករដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដោះម្ដងវិជាជីវៈនិង habit នៅក្នុងស្ថានភាពភាបដែរកម្ពុជាបានបង្កើតនៅភៀបសហគមន៍ដែលអនុញ្ញាតឲ្យដំណើរការសកម្មភាពសង្គមសេដ្ឋកិច្ចឡើងវិញនិងត្រឡប់ទៅរកនិន្នាការធម្មតាក្នុងកន្លងប្រក្រតីថ្មីព្រមទាំងសម្ដៅសមរាលបន្ទុករបស់ប្រជាពលរដ្ឋដែលទទួលរងផលប៉ះពាល់ពេលការកានឡើងថ្លៃតំណិញដែលបង្កដោយសារសង្គ្រាមរវាងប្រទេសរុស្ស៊ី នៅប្រទេសអ៊ុយក្រែនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជជាតិកម្ពុជាបានសម្រាប់បានសម្ raiz បន្ថែមទឹកប្រាក់ចំនួន2បាទដុល្លារសហរដ្ឋអាមេរិកលើទឹកប្រាក់ចំនួន198បាទដុល្លារសហរដ្ឋអាមេរិកដូចនៅចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2023គណៈកម្មការនយោបាយជាតិផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេផលិតស្បែកជើងនិងផលិតផល ផ <latt> ល <Ripnail más im Bondata> <pansky> <t occurs> ្លតផល្លតផលធ្វើដំណើរនិងកាបូបនឹងមានប្រាក់ឈ្នួលអបអបរមាចំនួន200ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែចំពោះគណៈកម្មការនយោបាយពេញសិទ្ធិនិងចំនួន198ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែចំពោះគណៈកម្មការនយោបាយសាកល្បងទន្ទឹមនឹងនោះប្រាក់អធិប្រាយផ្សេងទៀតដែលគណៈកម្មការនយោបាយធ្លាប់ទទួលបានកន្លងមកត្រូវបានរក្សាទុកនៅដបដៃមានដូចជាប្រាក់សោហ៊ុយធ្វើដំណើរ នឹងស្នាក់នៅចំនួន7ដុល្លារសារ៉ាន់អមេរិកក្នុងមួយខែប្រាក់រង្វាន់ធ្វើការបាតទៀងទាត់ចំនួន10ដុល្លារក្នុងមួយខែប្រាក់ថ្លៃបាយសម្រាប់ការធ្វើការងារបន្តៃម៉ោងដោយសមាជិកចំនួន2000រៀលក្នុងមួយថ្ងៃឬការទទួលបានបាយមួយពេលដោយឥតកិតថ្លៃនិងប្រាក់រង្វាន់អតីតភាពការងារចំនួន2ដុល្លារសារ៉ាន់អមេរិក ដល់11ដុល្លារអាមេរិកក្នុងមួយខែសម្រាប់គណៈកម្មការនយោជិតដែលបានធ្វើការចាប់ពី2ឆ្នាំដល់11ឆ្នាំដោយនេះជាមុជគណៈកម្មការនយោជិតម្នាក់ម្នាក់នឹងទទួលបានប្រាក់បិវត្តយ៉ាងតិចចំនួន217ដុល្លារសហរដ្ឋអាមេរិកដល់228ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែមួយខែអញ្ចឹងបងប្អូនទាំងអស់គ្នាបាទឃើញថាឡើងហើយបាទប្រាក់ខែគឺឡើងហើយប្រិមត្តណាបាទ ឡើងបាទឡើងតិចក៏ដោយច្រើនក៏ដោយភាសាជឿអត់ឡើងដល់បងប្អូនអញ្ចឹងបងប្អូនទាំងអស់គ្នាតាកតងបានតំណឹងព័ត៌មាននេះគឺជាព័ត៌មានល្អមែនទែនសម្រាប់បងប្អូនបាទកម្មកកម្មការនីដែលពួកគាត់ធ្វើការណាបាទដែលពួកគាត់ធ្វើការអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចបាទចូលរួមស្វាចែករំលែកផងបងប្អូនបាទស្វាចែករំលែកផងឃើញថាឥឡូវនេះគឺក្រសួងកាងារបានប្រកាស បាទហើយថាប្រាក់ឈ្នួលគឺមានការដំឡើងតែមិនដំឡើងចាប់ពីខែក្រោញនឹងទៅទេប្រិយមិត្តណាបាទគឺដំឡើងចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2023ទៅនឹងគឺចាប់ផ្ដើមដំឡើងជូនបាទកម្មកគនយោបាយជាតិហើយបាទណាចាប់ផ្ដើមដំឡើងជូនកម្មកគនយោបាយជាតិអញ្ចឹងបាទបងប្អូនកម្មកគកម្មការនីរបស់យើងនឹងក៏គាត់មានសេចក្តីព្រួយបារម្ភដែរ បានឡើងប្រាក់ខែហើយហើយតំណិញឡើងបាទគ្រប់មុខហើយទៀះជួលខ្លះហ្នឹងគឺដំឡើងដែរបានដំឡើងថ្លៃឈ្នួលដែរអញ្ចឹងឃើញថានៅមុននេះឯកអដមអត់សំហេងបាទអត់សំហេងឃើញថាធ្វើការអំពើវនីយដែរបាទអំពើវនីយអឺស្នើសុំបាទកុំឲ្យមានការតម្លៃដំឡើងតម្លៃអីបាទដំឡើងតម្លៃអី របស់សន្តិកម្មកកបាទគាត់ពួកគាត់រស់នៅនេះគឺលំបាកលំបិនណាស់បាទហូបគេហៅថាអឺបេះពីមាត់ពង្រត់ពីកបាទដើម្បីស ਾਲ ប្រាក់ខ្លះផ្ញើទៅផ្ទះបាទអេដមីនស្តង់ដាក៏ធ្លាប់ធ្វើការងារនៅក្នុងរោងចក្រដែរហើយធ្លាប់កាន់ឃ្លាំងបាទកាន់ឃ្លាំងកណាត់កាន់ឃ្លាំងបោះអីហ្នឹងប្រិមឹកណាស់បាទបើកចំនួនចេញបាទប្រមាណតម្លាក់វិកុងទឺនប្រមាណនេះហ្នឹងបាទប្រិមឹកក៏ធ្លាប់ធ្វើខាងហ្នឹងដែរអញ្ចឹងគឺដឹងច្បាស់ណាស់បាទដឹងច្បាស់ណាស់ អញ្ចឹងបងប្អូនទាំងអស់គ្នាតើតោងទៅនឹងអត្ថបទបរិមានក៏មានតែប្រហែលនឹងដែរជាចុងក្រោយ admin standard សូមជម្រាបលា